្មងសំបត្តិលៃថ្លាជាកេត្រប់កប់ចន្ទាកប់ចង់ស្នេហាតែមួយចែកគេមរតកជូនបណ្ដោត្រួយស្នេហ៍ស្មងបងមួយគ្មានចិត្តប្រែប្រានបងគ្មានសម្បត្តិហឺហាហឹកហាំងគ្មានសម្ភារៈបងអួតនរិងនារីក៏យ៉ាងមានតែចិត្តបងវ៉ាដែលជាទឹកតាមធ្វើជាសំអាងកំណប់ដួងចិត្តមរតកស្នេហារិមសាជូនថ្លៃជាចំណងដៃដ៏ផលស្នេហ៍ពិតដំកចិត្តស្មោះជូនស្នួនឆ្នើមចិត្តអូនអើយអាណិតចង់រឹតចប់ប្រាបងចែកអស់ហើយចែកអូនគ្រប់យ៉ាងស្នេហ៍ដែលបងមានមានវ័យលាក់លៀមកំកេងស្នេហាប៉ានឹងចុះមានឯកទៅពីអ្នកយល់ព្រមចាត់ការរឿងក្របបែកភារកិច្ចនេះប្រគល់ឲ្យពួកឯងហើយអ្នកផ្សេងប្រញាប់ទៅទៅយកតុលវិសមកឲ្យខ្ញុំណាម្លេះកន្ត្រៃមក
ឆាប់ឡើងដល់ថយឆាប់ដល់ថយទៅឆាប់ឡើងកំឡុងវាធំបែបនេះបើសិនជាផ្ទុះហើយលោកអោបខ្ញុំក៏គ្មានប្រយោជន៍ដែរអញ្ចឹងយ៉ាងមិនចឹងដោះរួចហើយហ៎ដោះរួចហ៎ប៉ិតជាដោះរួចមែនទេខ្ញុំក្រាន់តែដកដង្ហើមតាចង់លេងសើចជាមួយលោកនឹងនេះណែបែបនឹងហើយនឹងចង់លេងសើចជាមួយខ្ញុំទៀតហ៎ហេតុអីក៏ឆាប់ខឹងម្លេះមើលចោះខាងដូចជាក្មេងអញ្ចឹងមិនបានជានាងយកជីវិតមកលេងសាយបែបនេះពេលលកាលទៀតនេះណាជោគជ័យហើយពួកយើងតោះទៅមើលទៅជោគជ័យហើយមកហ៎ឡនណាស៊ីវិននេះធ្វើបានល្អតែមែនមែនហ្មងអានទីនេះហេមកលើកទី1ហើយมันអស់លេខទេហើយបើចោះវាពិតជាអស់ចាំបែរដបងហើយពិតជាធំហ่าធំមែនតើណាអើហើយអាយយកទៅអូយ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 អាយយកអស់ចាស៊ីវិនបងមិនក៏បងមកអញ្ចឹងបងមិនតន់យ៉ាងរបួសទេនេះហើយមិនព្រមធ្វើការងារផ្ទះទេបានហើយបានហើយជប់ខាងទៅជប់ខាងទៅសៀមីឆាប់គ្រាគាត់ទៅវិញតែតែយើងអាយមើលស្អីចង់និយាយស្អីទៀតតែយើងយើងមិនដែលឃើញសោះខ្ញុំឃើញហ្នឹងហ្នឹងអាហ្នឹងចឹងណាមើលមើលមើលទៅមើលទៅដូចមកពុបបតិចចឹងឃើញហ្នឹងមែនពុបបៃតងទៀតផងមីពុបបតិចបតិចហ្នឹងប៉ិនដូចមែនទេហ្នឹងមែនហើយមិនដឹងមែនហ្នឹងយ៉ាងម៉េចនឹងនៅខាងទៀតហីមិនមែននេះខ្ញុំគូណានាងធ្វើទេព្រោះវាពាក់ព័ន្ធជីវិតរបស់នាងនាងជួយខ្ញុំគឺព្រោះចង់ចាត់ការពួកបរទេសសំទោសណាតែមិនមែននេះខ្ញុំពិតជាបារម្ភនឹងនាងណាខ្ញុំដឹងហើយការពិតទៅមានមនុស្សម្នាក់បារម្ភគឺមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងណាស់អរគុណហើយឡាងហ្វីបានហើយគេឯងតែទៅលើដំកើងឬតាមដការកត់ត្រាចំពោះខ្លួនឯងគឺល្បីតែខ្លួនឯងទេមនុស្សភ្លើទេដែលមើលមិនដឹងថាបន្តទៀតឯងត្រូវធ្វើអ្វីនោះមែនណាលោកស្នងការអ្នកនាងឆៃគាត់មកទើសតែងខ្ញុំនាងចាំបាច់ទៅមើលពីសកម្មភាពរបស់ពួកយើងពេលដែលធ្វើការខ្ញុំបានផ្ដាំនាងហើយតែពេលដែលសំណុំរឿងនឹងទទួលបានការចាត់ស្ដាយចាំសរសេរតែមិនធម្មតានោះទេបានណា
នៅនាងឆៃទើសតែងការងាររបស់ឯងឬមួយឯងទើសតែងការងាររបស់គេឯងស្មានតែឯងគិតអីគិតថាយើងនេះមិនដឹងយើងប្រាប់ឯងទៅឯងតើស្វែងនរណាយើងមិនដឹងទេប៉ុន្តែឯងជាមនុស្សរបស់ស្នងការមួយតែមូលការងារតថាសាអត្តកម្បាំងទី1ដែលនាំអ្នកកសែតទៅគិតយ៉ាងម៉េចមែនណាខ្ញុំពិតជាខំមែនឯសាមើលទៅនៅក្នុងកសែតគេសរសេរពីឡើងពីយ៉ាងម៉េចអ្នកក្លាហានឡើងពីពូកែអុកលុកល្បីល្បាញមានឈ្មោះល្បីកក្រើកមើលបន្តទៀតទៅប៉ុន្តែលទ្ធផលនោះតម្រុយដែលនៅចំពោះមុខគឺបាត់អស់រលីងទៅហើយគឺត្រូវឯងផ្ដាច់អស់រលីងឯស្ដាប់យល់ច្បាស់ថ្ងៃក្រោយបើមានរឿងអីចេះបិទមាត់នៅស្ងៀមខ្លះទៅបើមានម្ដងទៀតយើងនឹងដកដំណែងចេញឆាប់ទៅបានអាឡូបាលូមីតោហេជាយ៉ាងប្រឹងតែទៅចកាយមិនអាចធ្វើឆ្កឹងឆ្កឹងអញ្ចឹងបាននេះវាត្រឹមត្រូវពេកហើយនេះគេថាត្រឹមត្រូវអីជើងអាចដូចទាកប៉ាយ៉ាងអញ្ចឹងណាហេយ៉ាងអីអឺហេឡបងឡបងមកដល់ហើយលោកស៊ីអ៊ូលោកមានជំនាញខាងបង្ហាត់តបបង្ហាយឲ្យពួកយើងមើលតែទៅណាមកមកពួកយើងនរគ្នាមកមើលតែទៅមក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 នេះមកមើលឯងហាត់ដូចអន់ពេកហើយអើខ្ញុំនឹងថាអន់តែហើយអញ្ចឹងហើយបានជាខ្ញុំឲ្យលោកមកជួយបង្ហាញឲ្យខ្ញុំនឹងលោកប្រាប់ខ្ញុំមកពេលគេចាក់សម្លាប់គឺត្រូវគេធ្វើយ៉ាងម៉េចទៅនឹងហ្នឹងមែនមែនប្រាប់តិចមកប្រមោះអារម្មណ៍ហើយត្រូវតែអរហានតិចហើយចកែឲ្យត្រង់មើលទៅរឹងពឹងហើយហើយសាហាវទៀតហើយរឹងពឹងហើយសាហាវជាងនេះហើយអញ្ចឹងអីយ៉ាងទៅចាក់ទៅលឿនមិនត្រូវយឺតយ៉ាវទេមុនពេលតែចាក់ត្រូវតែកាន់អាវុធឲ្យជាប់ពេលទាញមកវានៅចន្លោះរបស់ដៃយើងសម្ដៅចំទិសដាក់សត្រូវបើភ្ជង់បែបនេះវាមិនត្រូវទេខ្លាំងគឺយើងត្រូវប្រើកម្លាំងទុនហើយដើមទ្រុងត្រូវតែបញ្ចេញហើយកម្លាំងត្រូវសង្កត់ឲ្យបាននឹងហើយប្រើជើងខាងឆ្វេងទៀតយកកម្លាំងនោះទៅរួមបញ្ចូលគ្នាខ្ញុំទៅទិសដៃខ្លាំងហិចបែបនេះមែនទេមែនណាបងស៊ីអ៊ូសំបងឲ្យចាប់គៀសះស្បាយទៅណាមែនទេអើមែនមែនមែនគេគឺចកំពុលណាមិនដឹងថាពួកគេនឹងមករៀនឯងដល់ទេក្បួនតែគេហាក់គឺត្រឹមត្រូវណាមកចំអ្នកនរគ្នាចាំហាត់ទៀតទៅតើតើហាត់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 អាណាស៊ីវិនអាចឲ្យយល់ថាគេនៅណានៅកន្លែងនោះទៀតគឺជំនាញចាស់របស់គេនិយាយទៅណាពេលនេះគឺជាមណ្ឌលចិត្តនៃកងតរបស់យើងហើយទើបអាចជួសជុលនៅគ្រឿងផ្ទុះបានជោគជ័យគឺធ្វើឲ្យក្រុមរបស់យើងមានអាវុធគ្រប់គ្រាន់តោះទៅមើលអាយ៉ាតាគេមកខ្លាំងជាមណ្ឌលចិត្តនៅពេលណានាងពាំមួយបីសាច់តាំងពីកាលណាហ្នឹងហើយចត់ដូចទេមណ្ឌលចិត្តថ្ងៃនោះពេលដែលផ្ទុះក្របបែកខ្ញុំមើលដឹងបាត់ទៅហើយ8ម៉ាត់គឺអាចប្រៀបធៀបនឹងសម្ដីនេះបានខ្ញុំមិនចង់ស្ដាប់ទេតាមនេះมันបានទេគេថាជីវិតស្លាប់ព្រោះมันសំខាន់ជាងមនុស្សនៅជុំវិញទេនឹងចាត់ទុកថារឿងល្អមែនទេខ្ញុំប្រាំនឹងចឹងណាកុំលឹងពីពេលនេះទៀតខ្ញុំគំតែចង់មកជាអាចខ្លួនរងាប់ចិត្តទៅនឹងលឹកទៀតតើអាយចូលឆៃសៀហើយហើយនេះពិតជារងាប់ចិត្តមែនទេហាហេតុអីបានចូលចិត្តនិយាយអួតខ្លាំងម្ល៉េះហ្នឹងអើទូយឯនេះឆាប់ទៅងាប់ទេហើយទៅងាប់មកខាងទៅមកមកហាត់ក្បាច់គុណទៅងាប់ចិត្តហាត់ក្បាច់គុណចាក់ឡូវមកចាំមករបស់ទាំងអស់នេះត្រូវតែដាក់ឲ្យត្រូវកន្លែងមើលតាមគំនូរប្លង់បាទទំហំរបស់វាប្រហែល70មីលីម៉ែត្រ
បោកនឹងមិនដល់20នាទីបងមិនក៏បងមកអញ្ចឹងរបស់បងមិនតាន់ជាទីនៅក្នុងបន្ទប់គួរឲ្យធុញថប់ណាចេញមកក្រៅយកខ្យល់អាកាសនេះកំពុងជួសជុលទុកសម្រាប់ប្រើប្រាស់បងអង្គុយសិនទេផឹកទឹកទេផឹកទឹកទៅបងស៊ីវិនបងមិនដឹងថាឯងស័កសមនឹងការងារនេះណាដូចជាចូលចិត្តនៅជាមួយពួកគេឯងឆាប់ប្រាប់ការពិតមកថាឯងមានអារម្មណ៍ចំពោះគេហើយចោះបងវិញចំពោះបងពេលតែចេញទៅប្រយុទ្ធជាមួយពួកគេមានពេលខ្លះដែលពួកឯងនៅជាមួយគេនិយាយគ្នាឯងឡើងភីមិនមែនមិនស្ដាប់ឯងទេបងចង់ដឹងថាឯងជំនួសរបស់កងខាងខើតាំងពីពេលណាហើយមានទៀតក្រៅពីបានស្គាល់ឡើងពីទៅប្រយុទ្ធជាមួយគេបងបងយល់ថាកងឆាងខយ៉ាងម៉េចដែរកងឆាងខជាមនុស្សដែលចូលរួមក្នុងក្នុងតែមួយពួកគេចំនួនអង្អាចមិនខ្លាចមិនខ្វល់តែស្លាប់រស់មានស្មារតីខ្ពស់ប៉ុន្តែបងកុំប៉ុន្តែអីបានស្ដាប់បងនិយាយបាញ់មិញគឺគ្រប់គ្រាន់ហើយបងបងចង់ឲ្យខ្ញុំខ្លាចជាបែបនេះហ៎មែនទីបងមិនដឹងទេតែបងមិនចង់ឲ្យឯងដែលជាមនុស្សស្រីម្នាក់មកថ្ងៃថ្ងៃគិតតែប្រយុទ្ធវាយសម្លាប់ស៊ីវិនសមត្ថភាពរបស់ឯងចំពោះបងគឺសំខាន់ជាងអ្វីអ្វីទៅទៀតឯងជាញាតិមួយគាត់របស់បងការស្លាប់នោះអាចនឹងបាត់បង់ពេលណាក៏បានបងរត់តែមិនចង់ឲ្យឯងធ្វើបែបនេះគឺបងចង់ប្រើជីវិតរបស់បងកដូរជីវិតដើម្បីឯងឯងច្បាស់ជាយល់ពីបងហើយមែនទេអាយ៉ាខ្ញុំយល់ចិត្តបងអរគុណបងហើយតាមបានមិនដេញពួកបរទេសចេញទីខ្ញុំរស់នៅមិនស្ងប់សុខឡើយបានហើយមិននិយាយជាមួយឯងទេតាមពីតោះដល់ធំបងដូចជាធ្វើតាមចិត្តឯងពេកហើយឯងនេះដូចជាតាមត្រូវពេកហើយអេបងហើយចោះសៀមីខ្ញុំមិនឃើញនាងកាលថ្ងៃហើយនាងនោះប្រាប់បងថាឡើងភ្នំបាញ់សัตว์ហើយពេលនេះមិនដឹងថាយ៉ាងម៉េចហើយទេអេមិនត្រូវទេបាញ់មិញបងបាននិយាយជាមួយឯងហើយតើមិនក៏និយាយយ៉ាងនេះជាមួយបងពួកយើងពួកយើងជាអ្នកណាហេឯងមានរឿងអីដែលធ្វើបងសប្បាយចិត្តទេបានឯងធ្វើការទៅយ៉ាងម៉េចមានរឿងអីដែលធ្វើឲ្យចិត្តរបស់ឯងខ្វល់ខ្វាយមែនទេនឹងមិនមែនមកពីរឿងកដាស់ប្រាក់ទេខ្ញុំចាប់អារម្មណ៍លើការបោះពុំលុយថ្មីតែរឿងប្រឆាំងក៏ពិបាកណាស់ដែរកុំឲ្យតែរញ៉េរញ៉ៃអ្នកក្រៅគេមិនដឹងទេសេឈិញកុំគិតច្រើនពេកបើគិតច្រើនពេកវាមិនល្អទេណាមើលតែដើម្បីប្រទេសជាតិបងប្រកាសជាស្ងប់ចិត្តតែម្ដងហឺ
អូនលើកណាក៏សាយបងដែរទៅនេះឡានទៅតាមយើងបាញ់មិននោះរំលងទៅផ្លូវ3នោះ3ដងហើយមានរឿងអីមានបញ្ហាមែនទេមានទេចាប់តាំងពីឡានហ្វីគេចាប់ខ្មាំងស្ត្រើមកគឺមិនដែលឃើញគេធ្វើសង្គ្រាមសោះហើយលោកនេះប្រយ័ត្នទៅល្អជាងណាអញ្ចឹងណាពួកយើងទៅជំរំតបវិញល្អជាងមិនអាចទេឲ្យឡានបត់ទៅក្រោយវិញត្រៀមតែតោកទៅបាទអូនមើលទៅស្អីក៏និយាយដែរហើយដូចជាមិនចង់រស់ទេចាំជិះព្រះផ្ដាស់ពេកយើឈប់សិនប៉ាមានរឿងអីធ្ងន់ធ្ងរអញ្ចឹងមិនហ្នឹងរឿងប្រទេសជាតិរឿងសំខាន់ណាស់ក្នុងឋានៈឯងជាអ្នកកសែតឯងគួរតែដឹងច្បាស់អំពីច្បាប់ទម្លាប់នៃការស្វែងយល់គឺខ្ញុំសរសេររបាយការណ៍ឲ្យគេតាមខ្ញុំមានបង្ហាញអាចកំបាំងស្អីទេឯងថាទៅលោកពូយើងរបស់ឯងនេះមករកយើងគេឲ្យយើងប្រាប់ឯងថាថ្ងៃក្រោយគុំសរសេររឿងស្នងការនេះទៀតណាការងាររបស់គេគឺសុទ្ធតែជាអាចកំបាំងប្រទេសជាតិបើមិនជាឯងនៅតែបន្តទៀតនោះវាប៉ះពាល់ដល់គេខ្លាំងណាស់ឯងដឹងទេថាឯងនឹងធ្វើការងាររាំងស្ទះខ្លាំងប៉ុណ្ណាមកពីគេគ្មានសមត្ថភាពយកខ្ញុំមកធ្វើចលេះអះអាងបើឡាំងហ្វីនៅវិញថ្ងៃណាក៏ខ្ញុំតាមគេដែរប្រកាសជាសរសេររបាយការណ៍ពីរឿងហ្នឹងគេមិនដាល់ខ្វល់ទីឯងមិននិយាយពីឡាំងហ្វីទេក្រុមស្នងការគេសំណុំរឿងគឺបំបែកយ៉ាងម៉េចឯងគេមកជាចោះចាញ់ទៅវិញនេះគឺដូចជាឯងកកាយករឿងផ្ទៃក្នុងរបស់គេហើយចំពោះការងាររបស់គេគឺប៉ះពាល់ខ្លាំងណាស់តើដឹងទេមិនគេហៅថាព័ត៌មានថ្មីមិនគេហៅថាទស្សនវិជ្ជាក្នុងការទស្សនាខ្ញុំត្រូវតែកត់នៅអ្វីដែលខ្ញុំបានឃើញរឿងអីដែលថាមិនបាននោះអីសេតានសេតានខ្ញុំយល់ថាឯងបានព័ត៌មានថ្មីមិនមែនជារឿងខុសឆ្គងទេប៉ុន្តែរឿងនេះគឺជារឿងផ្ទៃក្នុងពិតជាសំខាន់ណាស់ហើយប៉ះពាល់ក៏ខ្លាំងចាំឲ្យរឿងនេះបែកការពេលណាឯងចង់សរសេរក៏ហួសពេលដែរដឹងទេមែនហើយមានរបាយនេះនិយាយមិនខុសទេកាន់ជើងតែគ្នាឯងនឹងខ្ញុំឈរជើងជាអ្នកកសែតណែអេសេតាន់ណែលោកមេក្រុមឡាំងហ្វីខ្ញុំមានរំខានពួកលោកអត់មិនទេនិយាយទៅណាមើលអានេះទេនេះជាឧបករណ៍ក្របបែកហើយយ៉ាងម៉េចហ្នឹងអូមែនណាហើយចុះក្របបែកពួកយើងបានយកពីពួកបរទេសនិយាយពីបរិមាណពាក់ព័ន្ធនឹងរបស់នេះមានគ្រោះថ្នាក់ណាស់ព្រោះពេលច្បាំងគ្នាយើងត្រូវការរបស់នេះណាតើមែនទេរឿងក្របរំសេងនោះគឺអាឡម៉ង់និងជប៉ុនត្រៀមប្រយុទ្ធគ្នាហើយថ្ងៃដែលពួកជប៉ុនដេញដោលគឺរបស់មួយនេះហើយខ្ញុំគិតថាបើសិនជាយើងគ្មានអាវុធដែលត្រូវទៅវាយប្រហារគេនោះមិនក៏យើងមិនប្រើក្របបែកផ្ទុះវិញទេរបស់តនេះខ្ញុំបានស្រាវជ្រាវរួចទៅហើយគឺពិតជាមានន័យមែននៅពេលផ្លង់ទៅបានឆ្ងាយប៉ុន្តែពួកយើងគឺឧបករណ៍មិនគ្រប់គ្រាន់ទេហើយម្យ៉ាងទៀតនោះដៃគូរបស់ពួកយើងយើងត្រូវការក្របផ្លង់ដែលម៉ត់ចត់បែបនេះទៅបានចំពោះរឿងនេះវិញណាវាចាស់ស្ពីតខ្លាំងណាស់យើងគួរតែឆ្ងាយឆ្លើកាហាខ្មាំងចេញមកខ្ញុំក៏មានការបារម្ភដែរដូច្នេះហើយខ្ញុំបានកែប្រែច្រើនដែរពេលនេះតបសំខាន់របស់បរទេសគឺចំណុចគឺចម្ងាយ819ចម្ងាយដែលយើងគូចេញពីទីនេះគឺមានប្រវែងជាង610មីលីម៉ែត្រប្រវែងពីថងដែកនេះដល់ទៅ254មីលីម៉ែត្រម្យ៉ាងទៀតខ្ញុំបានបន្ថែមកម្លាំងសម្រាប់បំពុលងាយស្រួលក្នុងការផ្លាស់ទីយើងអាចភ្ជួរវាពីកន្លែងមួយបានយ៉ាងលឿនបែបនេះយើងអាចថែរក្សាកម្លាំងថែរបស់វាបន្ថែមក្របទីចំពោះក្របរបស់វាខ្ញុំក៏បានកែច្នៃដែរបន្ថែមក្របរំសេវហើយចុះចម្ងាយរបស់វាមានប្រមាណដែរទេនេះចាំបាច់ត្រូវការពិសោធន៍ទីខ្ញុំគិតថាគឺស្ទងពីស្ថានភាពដីនោះនឹងកំភ្លើងនេះគួរតែគ្មានបញ្ហាទី
បើអញ្ចឹងយើងត្រូវស្លដៃអស់ប្រមាណដែរទៅបើតាមមើលឧបករណ៍ទាំងនេះបើសិនជាលទ្ធផលបានល្អនោះយើងអាចគ្រប់គ្រងរបស់នេះបានក្រន់តែរបស់អស់ទាំងនេះវារៀងរញ៉េដញ៉ៃបន្តិចដូច្នេះហើយខ្លាចតែពួកយើងគ្មានមធ្យោបាយគ្រប់គ្រងទីខ្វះដៃមែនទេនឹងមែនរបស់ទាំងអស់នេះចាំបាច់ត្រូវការដៃមិនច្រើនទីខ្ញុំមើលទៅនៅទីនេះមិនសូវមានប្រមាណទីនេះដៃថែមប្រមាណទៅនឹងប្រកាសជាបានហើយអញ្ចឹងពួកយើងចាប់ដើមធ្វើម្ដងទៀតទៅខ្ញុំគិតថាពួកយើងអាចធ្វើបានវាមិនពិបាកណាស់ណាទីនេះជាមធ្យោបាយល្អហើយលោកមីក្រុមអារឿងនេះទូឲ្យខ្ញុំធ្វើទៅរឿងដៃទូឲ្យខ្ញុំទៅប្រឹងប៉ឹងល្អបានអញ្ចឹងប្រគល់ឲ្យឯងហើយណាបាទបានអញ្ចឹងពួកយើងសម្រេចអញ្ចឹងទៅចុះយើងត្រូវទៅចុះកំទេចចិត្តផ្ទុះមកធ្វើជាក្របបាយយន្តហោះរបស់ទាំងនេះពួកបរទេសបានបង្កើតឡើងពិតជាខ្លាំងណាស់ស៊ីប៉ុណ្ណាអរគុណនាងហើយណាលើកនេះគឺរំខាននាងទៀតហើយពួកយើងត្រូវតែបញ្ចប់ភារកិច្ចបានពួកឯងឆាប់បំពេញភារកិច្ចទៅបាទអរសុំទោសនាងឆាយលើកលែងខ្ញុំទៅណាអាយ៉ាប៉ាខ្ញុំស្ដីឲ្យខ្ញុំខ្លាំងណាស់ហើយធ្វើឲ្យប៉ះពាល់ដល់លោកទៀតក៏សាទៅតែចាញ់បានកន្លះម៉ោងប៉ុណ្ណោះពួកគេអាចទៅដល់កំពង់ផែដើម្បីសម្លាប់មនុស្សបំបិតមួយនោះជាតម្រុយសំខាន់តម្រុយរបស់យើងត្រូវខកខានហើយពួកគេបានផ្ដាច់តម្រុយពួកយើងអស់ហើយពេលនេះថាលើកំពង់តែពិចារណាភារកិច្ចលើនេះពិតជាខ្លាំងសម្បំណាស់ខ្ញុំយកព្រមតាមអ្នកនាងចាំខ្ញុំបំពេញភារកិច្ចនេះចប់ចាំខ្ញុំទៅរៀបការប្រាប់នាងភ្លាមតែពេលនេះវាមិនបានទេខ្ញុំពិបាកខ្លាំងណាស់តម្រុំតែបានតម្រុយនេះនិយាយជឿខ្ញុំទៅមិនយូរទេខ្ញុំច្បាស់ជាអាចបំពេញភារកិច្ចនេះបានចាប់វាដើម្បីយកមកផ្ដន់ទៀតទុះមិនមែនខ្ញុំមិនជឿលោកទីបែបនេះបើសិនជាឡាងហ្វីនៅវិញតែប្រហែលថ្ងៃទីឡាងហ្វីមកវិញហើយឡាងហ្វីមានរឿងខ្លះគេមានសមត្ថភាពមែនតែឡាងហ្វីគេជាមនុស្សរបស់កុងឆាងខើលោកឆាយក្រុមរបស់ពួកគេសុទ្ធតែជាអ្នកមានឋានៈខ្ពស់អ្នកនាងដើរតាមគេមិនមែនជាផលល្អសម្រាប់នាងនោះទេតែយ៉ាងម៉េចវិញក្រែងពួកយើងត្រូវសហការគ្នាដើម្បីការពារជាតិឬមួយក៏មិនអាចបើសិនជាធ្វើជាមិត្តរបស់ក្រុងកុងឆាងខិនបានតែទៅគិតពីឋានៈផងទៅសំណុំរឿងរបស់ក្រុមយើងបានធ្វើសំណុំរឿងនេះរវល់ខ្លាំងណាស់មនុស្សក៏ត្រៀមខ្លួនមិនទាន់ណាស់ខ្ញុំខ្លាចតែគ្មានពេលការពារអ្នកនាងបានទេអ្នកនាងគិតមើលទៅហេតុអីក៏ពួកបរទេសចាប់បានលឿនម្ល៉េះហើយបញ្ហារឿងលុយខ្លាំងខ្លាយទៀតមានអីដែលពិបាកទេបាននេះថាម៉េចថាមិនទៀងខ្ញុំអាចនឹងដឹងពីចម្លើយពួកយើងដោះដូរគ្នាយ៉ាងម៉េចដែរខ្ញុំមានតម្រុយមួយប៉ុន្តែលោកត្រូវតែនាំខ្ញុំចេញទៅធ្វើសកម្មភាពនេះដែរអញ្ចឹងត្រូវមើលតម្រុយអ្វីខ្លះពាក់ព័ន្ធនឹងលុយខ្លាំងខ្លាយមែនទេផ្ដេសផ្ដាសពេលនេះពួកយើងកំពុងតែនិយាយពីរឿងអីអ្នកនាងនិយាយទៅប៉ាខ្ញុំក៏ធ្វើល្អជាមួយអ្នកណាគឺអ្នកគ្រប់គ្រងធនាគារនៅជុងយ៉ាងសៀឈីងអូអ្នកនាងដឹងសៀឈីងនាងប្រកែកខាងពាណិជ្ជលុយកាក់មែនទេលោកដឹងទីស្នាមនោះគឺនៅឯណានជីងពេលមានរឿងកើតឡើងសៀឈីងបានរៀបចំអីវ៉ាន់យកទៅបោះពុំប្រាក់ពេលដល់មកដល់ហុងកុងបែរជាមានរឿងគេបានធ្វើឲ្យពុំកដាស់ប្រាក់នោះជ្រុះបានដឹងទីតាមគំនិតខ្ញុំថាម៉េច
លោកពិតជាល្ងង់ណាលោកមិនចេះដើរតាមតម្រុយនេះទេមិនគេអាចចកពុំក្តាស់ប្រាក់នោះមកបានគឺបោះពុំលួយខ្លែងខ្លាយថាមិនទៀងពួកបរទេសក៏មានដែរខ្ញុំមិនដឹងទីខ្ញុំបានផ្ដោះតម្រុយទៅលោកហើយលោកត្រូវតែបញ្ចេញសកម្មភាពជាមួយខ្ញុំខ្ញុំនិយាយរួចហើយអ្វីដែលខ្ញុំចង់បានគឺដំណឹងថ្មីអាយថាណានាសេឈិញបាននិយាយទៅរឿងនេះគឺច្បាស់ជាមានបញ្ហាហើយលោកនីរឿងលុយខ្លែងខ្លាយមិនខ្លែងខ្លាយពិបាកចូលពិនិត្យមើលណាស់បើសិនជានៅក្នុងនេះមានបញ្ហាផ្ទៃក្នុងហើយវិធីសាស្ត្រដែលពួកបរទេសបានដំណឹងគឺលេខកូដសម្ងាត់របស់គេឈូជុងនីណាអាយដឹងរឿងសៀឈិញថាពីក្រោយខ្នងអ្នកណាហើយអាយឲ្យយើងចាប់អរំពីគេអាយថាយើងបានធ្វើជាស្នងការប្រើរយៈពេលយូរមិនដឹងខ្យល់អីតើមែនខ្ញុំឃើញទេប៉ុន្តែលោកនីនៅហុងកុងមានបញ្ហាការឡើងបើគ្មានចេតនានោះមិនក៏ពួកបរទេសដឹងថាត្រូវត្រៀមលុយយ៉ាងម៉េចនោះហើយនៅមានទៀតណារាល់កប៉ាល់ដែលមកពីអាមេរិកបើមនុស្សយើងមិនឃ្លាតំណែងមកទីនេះទេមិនក៏ពួកបរទេសជួបគេដល់ចៃដន់ខ្លាំងម្ល៉េះហើយផាន់អ្នកជិះកប៉ាល់ទៀតណាអាចស្ដាប់យល់ហើយណាតែខ្លាំងណាស់អាប់ដែលយើងត្រូវការមិនមែនប៉ុណ្្នឹងទេផោះតាំងណាបាទចូលសិនអាយទៅសើមើលតែទៅបើសិនជាមានរឿងអីនោះអាយត្រូវមករៀបការប្រាប់យើងទៅបាក់អាចឆ្ងាយបន្តិចទៅដល់ពេលចាំមកទទួលខ្ញុំបាទអ្នកគ្រប់គ្រងយ៉ាងម៉េចមានបញ្ហាមែនទេអត់បញ្ហាទេការស្រាវជ្រាវនៅតែសំខាន់មករហូតនឹងល្អចូលក្នុងចាំនិយាយគ្នាសំជើញអ្នកគ្រប់គ្រងអញ្ជើញលោកស្នងការលោកនេះឆៃលោកស្រាប់តែឲ្យមនុស្សមកតាមដានខ្ញុំហ៎
ខ្ញុំដឹងរឿងនេះមិនទុកខ្ញុំចោះធ្វើការមិនបានគិតជាមុនមិនបានផ្ដល់ដំណឹងឲ្យទៅលោកទេខ្ញុំមិនហ៊ានចាត់មនុស្សទៅតាមដានលោកទៅនេះមិនមែនលោកហើយក៏មិនមែនខ្ញុំដែរឬមួយក៏អ្នកនាងឆាយទៅនេះអញ្ជើញគួយសិនទៅលោកនាងរឿងនេះវាដូចជាមានការពិបាកបន្តិចយ៉ាងម៉េចមានបញ្ហាមែនទេពាក់ព័ន្ធនឹងការបោះពុំលុយហើយតែមានតម្រូវគឺចេញពីសៀវឈិញទាំងអស់លោកនាងលោកទុកចិត្តចុះខ្ញុំប្រកាសជាយករឿងនេះមកពីអ្នកបានច្បាស់បើធ្វើមើលគ្មានបញ្ហានោះនោះគ្មានអ្វីដែលថាប៉ះពាល់ទេតែបើមានបញ្ហាពួកយើងដោះស្រាយទាន់ពេលវេលាលោកប្រកាសដឹងច្បាស់ពីតំណែងតំណងរវាងខ្ញុំជាមួយសៀវឈិញហើយបើសិនជានេះមានបញ្ហាខ្ញុំមិនរវល់មិនបានទេខ្ញុំនៅក្នុងជំនុំកងទ័ពជា20ឆ្នាំមកហើយសូមបីតអ្នកនៅជំនាញខ្លួនមិញនឹងអាចមើលមិនដឹងអញ្ចឹងហើយលោកនេះសៀវឈិញបានចាចេញពីលោកចានឆ្នាំហើយមករយៈនោះរឿងរបស់ខ្ញុំក៏មិនសូវច្បាស់លាស់ដែរដើម្បីផលប្រយោជន៍ប្រទេសជាតិពួកយើងត្រូវធ្វើឲ្យបានល្អក្នុងពេលដែលច្បាំងនោះមានរឿងការបោះពុំក្រដាសប្រាក់ពួកយើងមិនអាចមិនមើលរឿងនេះបានទេលោកនាយស្អាតស្អំនៅតែស្អាតស្អំបើពួកយើងអាចបញ្ជាក់បាននោះសៀឈិញគឺគ្មានបញ្ហានោះមិនមែនជារឿងល្អទេលោកក៏ប្រហែលជាគ្មានបញ្ហាទេមែនទេខ្ញុំជឿថាលោកស្នងការយានគឺមានសមត្ថភាពល្អរឿងនេះគឺនៅខាងក្រៅលោកទុកចិត្តចុះរឿងនេះនៅក្នុងកណ្ដាប់ដៃរបស់ខ្ញុំទេអានយេរឿងអីនឹងអូលោកមេក្រុមនេះមិនជារឿងល្អនោះទេយ៉ាងម៉េចខ្លាចហើយពួកយើងនៅស្នងការជាមួយគ្នាហើយពួកយើងនៅគោលចំហទោះបីជាស្លាប់ក៏មិនហួសពេលដែរចេញភ្លាមគឺមានកំហុសនេះគឺថាយកទោះមកលុបលាងកំហុសប៉ុន្តែបើសិនជាយើងធ្វើបានជោគជ័យនោះពួកយើងអាចស្ដារកិត្តិយសខ្លួនឯងបានលើកនេះណាបើសិនជាបានច្បាំងវាពិតជាសំខាន់ខ្លាំងសម្បើមណាស់តើពួកឯងយល់ទេយើងត្រូវតែធ្វើឲ្យបានពេលនេះពួកយើងបានរកឃើញតម្រុយមួយហើយសង្ឃឹមថារបស់អ៊ីសានជួយផ្ដល់យោបល់ផងទៅលោកនិយាយទៅមើលពួកយើងកំពុងសង្ស័យថាសៀវឈិញច្បាស់ជាពាក់ព័ន្ធរឿងនេះអូមិននេះលោកយានក៏សង្ស័យលោកសៀដែរតើលោកអ៊ីសានបានលើដំណឹងអ្វីខ្លះទៅមុនពេលដែលឡានហ្វីចាចេញពីថងចេញនេះទៅគេបាននិយាយរឿងនេះប្រាប់ខ្ញុំដែរឡានហ្វីហេសៀវរឿងនេះពិតជាមិនធម្មតាមែនណានៅកន្លែងពួកយើងគឺអាចយករបស់នេះធ្វើជាកន្លែងដែលលេងសើចបានទៀតធ្វើឲ្យគ្រប់គ្រងរោងចក្រនេះគឺប្រហែលជាមានលុយហើយមែនទេមែនហើយនេះនៅទីនេះដូចជាទាហានស្រីការពារតំបន់អញ្ចឹងខ្ញុំយល់ថាគេនៅទីនេះគឺជាទាហានដែលប្រែប្រួលមករហូតហ្នឹងណាពួកលោកនិយាយអីហ្នឹងអូពួកគេកំពុងថានេះជានារីក្លាហានអូអ្នកក្លាមិនប្រព្រឹត្តភ្នែកទៅវិញទេបានហាយអាខ្មៅឯងកុំចេះតែថែមប្រេងបានទីខ្ញុំយល់ថានាងពូកែគឺអាចចាត់ទុកថាជាអ្នកក្លាហាន
គ្មានគូប្រៀបតារិនដល់យានអានឡាភីក៏មានកំណត់ផ្សេងអសន់ណាខ្ញុំគឺចង់ឯងតារិនណានអានគឺចង់ឯងនឹងមានអារម្មណ៍ប្រែប្រួលបន្តិចអមិនក៏ហៅថាឈាមរាវច្បាំងគ្នាជាមួយពួកបរទេសបានតាដល់ពេលនោះអ្នកទាំងពីរទៅជាមួយគ្នាទេអ្ហាមកវិញចាំមិនហើយនឹងហ៎គឺមកដល់លើហើយតុងយាសានជាកោដៅដែលគេចង់បានហើយរឹងប៉ឹងទៀតតែកន្លះម៉ោងគឺអាចទៅរួចហើយយ៉ាងណាក៏ពឹងផ្អែកលើមនុស្សដែរខ្ញុំបានត្រៀមគ្រាប់បាច់តូចធំរួចអស់ហើយអញ្ចឹងត្រូវតែបន្ថែមកម្លាំងថែមទៀតប៉ុន្តែបើពឹងរបស់នេះឲ្យទៅបំបីសំណុំរឿងនេះនោះដល់ពេលនោះរឹតតែពិបាកហើយតោះបញ្ជាធ្វើឲ្យគេដឹងថាបាស៊ីខ្លាំងម៉េះវិញជាជាងអ្ហ៎ពេលឯនៅថងជីងឯងបានសុកណាស់តើណោហ៎និយាយពីថងជីងវិញកាលពីមុនខ្ញុំមកម្ដាយស៊ីប៉ះម្ទេសហ្នឹងទេហើយពេលនេះស៊ីអត់ម្ទេសគឺមិនបានទេអញ្ចឹងដាក់មរិចឲ្យច្រើនតិចទៅបានទេយយយយឯនេះរឿងច្រើនណាស់អត់ទេមិនបានទេយើងប្រាប់ឯងទៅលើកមុនឯងយកម្ទេសមកចាស់មកលើភ្នែកខ្ញុំមកដល់ពេលនេះភ្នែកខ្ញុំឈឺមិនទាន់បាត់ទេណាហ៎អាខ្មៅឯងនិយាយស្អីគេនឹងលើកមុនគេយកម្ទេសមកដាក់ភ្នែកខ្ញុំហើយខ្ញុំនេះជូតជូតភ្នែកខ្ញុំនៅតែឈឺនៅឡើយទេដឹងហើយសិបណាហើយតានាងអាចធ្វើក្របបាច់ម្ទេសបានទេធ្វើក្របបាច់ក្របបាច់ម្ទេសផ្សេងហ្នឹងកងឈិនជប់ហើយហូបផ្លែឈើទៅជប់សិនខ្ញុំចង់រៀបចំឯកសារឲ្យសិនចាំខ្ញុំឲ្យកងឡានជូននាងទៅវិញកុំយប់ពេកណាមើលទៅຕົកលោករញ៉េរញ៉ៃណាខ្ញុំរៀបចំឲ្យចោញ៉េកប៉ះរបស់នៅលើតុករបស់ខ្ញុំកប៉ះឲ្យសោះតាបាននេះតាំងពីពេលដែលយើងញ៉ាំបាយនៅពេលល្ងាចមើលទៅចរិតបងដូចជាមិនត្រូវទេខុសពីធម្មតាណាមានរឿងអីមែនទេនេះមិនចាំបាច់សួររឿងការងារខ្ញុំទីណាកងឈិនតើពួកយើងមានការយល់ច្រឡំគ្នាទេដឹងបាទសិនជាលោកមិនពេញចិត្តខ្ញុំទេថ្ងៃក្រោយខ្ញុំមិនមកទៀតទេបាទលោកមិនចង់និយាយស្អីទេហើយចាស់បាទសិនជាអញ្ចឹងមែននោះខ្ញុំតមុនហើយកុំអោយទើសទាល់លោកជប់សិនសេចក្ដីនៅទីនេះមានតែពួកយើងពីរនាក់ទេនាងឆាប់និយាយការពិតប្រាប់ខ្ញុំមកពេលដែលនាងទៅដល់ហុងកុងភ្លាមមិនក៏ស្រាប់តែបាត់ពុំប្រាក់អញ្ចឹងហ៎ពេលនេះលោកស្រាប់តែសួរពីការងាររបស់ខ្ញុំខ្ញុំចង់ដឹងលោកសួរខ្ញុំរឿងនេះធ្វើអីគឺខ្ញុំចង់ដឹងថ្ងៃនេះគឺជាថ្ងៃទី20រាជរដ្ឋាភិបាលគណៈបេឡាគាត់ដាក់ពេលឲ្យខ្ញុំទៅមុន3ម៉ោងឲ្យពួកយើងប្រញាប់ចេញពីហុងកុងពេលនោះស្ថានភាពតក់ក្រហល់ខ្លាំងណាស់ខ្ញុំទទួលបញ្ជាហើយក៏រងចាំទទួលបញ្ជាប៉ុន្តែពេលដែលចាប់ដើមធ្វើដំណើរក្នុងពេលនោះដែរហើយក៏ទទួលបញ្ជាពីរឿងផ្សេងស្ថានភាពពេលនោះប្រញាប់ខ្លាំងណាស់ខ្ញុំមិនបានប្រុងប្រយ័ត្នរឿងដែលកើតឡើងខ្ញុំមិនបានគិតជាមុនអ្នកជំនួយការរបស់ខ្ញុំត្រូវពួកបរទេសសម្រាប់ចាស់គឺមិនបានចេញដំណើរទៅទេតែប៉ុណ្្នឹងទេហើយពេលនេះលោកប្រាប់ខ្ញុំមកហេតុអីក៏លោកសួរខ្ញុំពីរឿងនេះរឿងលុយដែលនាំចេញចូលគឺសុទ្ធតែពាក់ព័ន្ធជាមួយនឹងការបោះពុំលុយ
រឿងនេះជាចំណេញរបស់ខ្ញុំខ្ញុំដឹងច្បាស់ណាអញ្ចឹងខ្ញុំសួរនេះទៅវិញរត់ទៅនាងទៅហាងតៃឈន់ជីទៅធ្វើអីតាហេតុអីតាលោកចង់សួរស្អីនេះជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំលោកចង់ស៊ើបអីចុះប្រាំនេះចុះណាអ្នកដែលតាមដាននាងទឹដៅតាមដាននាងគឺមិនមែនខ្ញុំទេគឺនាងវិញទេណាបើសិនជាខ្ញុំជាមនុស្សដែលគួរឲ្យសង្ស័យតើគេធ្វើការងារផ្នែកណាខ្ញុំនឹងទៅរកគេភ្លាមតើបានការសេចទៅសេឈិញនេះឆាប់ប្រាក់ខ្ញុំតាមតរមកតើនាងធ្វើការឲ្យពួកបរទេសមែនទេនឹងនិយាយបានច្បាស់តិចទៅកងឈិនលោកធ្វើឲ្យខ្ញុំអស់សង្ឃឹមណាសេឈិញអ្នកមីងស៊ីសេឈិញមនុស្សធំប៉ុននៅខាងនោះទៅណាចំណែកឯងធំប៉ុននៅខាងឆ្វេងទៅចាំណាកុំសំសំចៃក្របអស់បាញ់ឲ្យអស់ទំហឹងទៅឆាប់ចាំណាទៅតាត្រឹកតាបាទត្រៀមបាញ យើងអាចចាត់ការបានណាពួកឯងត្រៀមចូលទៅបាទអមែបាទឆាប់ដោក្របបាញ់បាទឆាប់ដោក្របបាញ់បាញ់អខ្មៅឆាប់ដោក្របបាញ់ជិះទៅបាញ់
ឡាំងហ្វេក្បាច់ក្បោច្រើនមែនមានអីសេកណឡាហ៎ពីបងអើយលោកមេក្រុមឆ្នាំគីទៅទីនេះទុកខ្ញុំចាត់ការទៅឆ្នាំឡើងអូយើងទៅទៅទៅអូយើងនាំគ្នាឆាប់ចាត់ការជាបន្តទៅទៅបាយប្រយ័ត្នខ្លួនផងប្រយ័ត្នណាឡាំងហ្វេយើងមិនអាចទប់ទល់ទៀតបានទេពួកយើងជួយមនុស្សមិនយាយដូចនេះទេនេះគឺជាកងទ័ពពួកយើងត្រូវតរមមិនជួយបាញ់ទប់ស្កាត់គឺដើម្បីមេក្រុមអានចាក់ការបាញ់ពួកយើងមកអស្វាបោះសម្បត្តិកន្លែងទៅបានតើខ្ញុំមកអត់ប្រយោជន៍ទេមិនយូរឡើយយើងនឹងកំតិចចម្លែកណាស់ក្រុមនេះគួរតែប្រើកំភ្លើងធំតែមើលមិនស្រួលទេពួកយើងឆាប់ដកថយទៅបើពួកវាប្រើកំភ្លើងធំមិននោះពួកយើងពិបាកឡោមពាត់ណាស់ចេញទៅសេមីកុំតាមអីពួកបងទីនេះមិនងាយចេញមកទេចាំមិនមានចាប់បានស្អីដែរទេទីហ៊ាននេះមិនមែនជាទីហ៊ានដែលមកពីកន្លែងតូចតាចទេលោកមើលចាស់សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត